អង្គុយចុះអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណការសម្ណការនៅថ្ងៃនេះអង្គជម្រះនឹងធ្វើសម្ណការលើការដាក់បង្ហាញឯកសារកលឹះពាក់ព័ន្ធនឹងអង្គហេតុនៃការប្រព្រឹត្តចំពោះក្រុមមនុស្សគោលដៅជាក់លាក់ជនជាតិចាមជនជាតិវៀតណាមនិងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរសម្ណការនេះមានរយៈពេល3ថ្ងៃដែលនៅថ្ងៃនេះនៅថ្ងៃស្អែកអង្គជំរះនឹងអនុញ្ញាតឲ្យភាគីដាក់បង្ហាញឯកសារគន្លឹះរបស់ខ្លួនរួចហើយភាគីទាំងអស់មានរយៈពេល1ថ្ងៃគឺថ្ងៃ25ខែកុម្ភៈឆ្នាំ2016ដើម្បីត្រៀមការឆ្លើយតបឬការកត់សម្គាល់ចំពោះឯកសាររបស់ភាគីផ្សេងទៀតដែលបានដាក់បង្ហាញការឆ្លើយតបឬក៏កត់សម្គាល់នេះនឹងធ្វើឡើងនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2016ហើយក្រុមជីសម្ណការកញ្ញាស្រីសាយកលវិធីឡើងរាយការណ៍ពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលនៃអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសម្ណការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សម្ណការនៅថ្ងៃនេះក្រុមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកលែងតែលោកវិតកូពេមេធាវីអន្តរជាតិការពារក្តីឲ្យលោកនួនជាអវត្តមានដោយមិនមានមូលហេតុដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសម្ណការនេះដោយលោកស្នាសុំលះបង់សិទ្ធមានវត្តមានដោយផ្ទាល់ពីបន្ទប់សម្ណការនៅថ្ងៃនេះលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រកាសដល់ក្រុមជីរួចហើយសូមអរគុណលោកប្រធានបាទអរគុណហើយជាដំបូងនេះអង្គជំរះសម្រាប់លើសំណើសុំរបស់ជនជាប់ចោទនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសំលះបង់សិទ្ធចូលរួមសម្ណការដែលផ្ទាល់ក្នុងបន្ទប់សម្ណការនេះរបស់ជនជាប់ចោទនួនជាចុះថ្ងៃ23ខែកុម្ភៈឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសម្ណការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសំលះបង់សិទ្ធចូលរួមនឹងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សម្ណការនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2016ហើយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី23ខែកុម្ភៈឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះវិលមុខហើយមិនអាចអង្គុយយូរបាននឹងផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ណការពីបន្ទប់ខាងក្រោមសាលសម្ណការនេះហើយផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាតឲ្យជនជាប់ចោទនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសម្ណការនេះតាមរយៈឧបករណ៍ទទួលសម្រាប់រយៈពេលសម្ណការពេញមួយថ្ងៃនេះឧបករណ៍ឲ្យបុគ្គលិកផ្នែកទទួលជាប់ប្រព័ន្ធទទួលសម្រាប់ជនជាប់ចោទនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនស្ថិតនៅក្រោមសាលសម្ណការនេះក្នុងរយៈពេលនៃកិច្ចដំណើរការសម្ណការសម្រាប់ថ្ងៃនេះហើយអង្គជំរះមុននឹងចាប់ដំណើរការក៏សូមបញ្ជាក់ផងដែរថាអង្គជំរះបានទទួលនៅសំណើបញ្ជាក់រំលឹកបញ្ជាក់ថ្មីមួយតាមរយៈអ៊ីមែលមកអង្គជំរះសូមឲ្យអង្គជំរះទទួលយកនៅឯកសារមួយរបស់ការថាក្រុមសហប្រញ្ញាថាប្រញ្ញាដោយអនុវត្តតាមវិធាន874នៃវិធានផ្ទៃក្នុងហើយដល់សំណើនេះបានដាក់តាំងពីខែវិច្ឆិកាឆ្នាំ2015ហើយលោកមកដល់ពេលនេះអង្គជំរះមិនទាន់បានសម្រេចនៅឡើយនេះឡើយទេអង្គជំរះសូមជម្រាបជូនថាដោយថាបញ្ហានេះទើបតែទទួលបានព័ត៌មានមិនទាន់ដូច្នេះអង្គជំរះនឹងពិចារណាយកបញ្ហានេះពិចារណាសម្រេចនៅក្រោយពេលសម្រាប់នៅព្រឹកនេះសូមខាងតំណាងសហប្រញ្ញាជ្រាបដើម្បីឲ្យសម្ណការនៃការដាក់បង្ហាញឯកសារកលឹះនេះពេលនេះប្រព្រឹត្តទៅបានរលូនជៀសវាងការភ័ន្តច្រឡំទៅលើខ្លឹមសារនៃសម្ណការនេះដោយដែលធ្លាប់បានកើតមានពីសម្ណការបង្ហាញឯកសារកលឹះពីមុនមកអង្គជំរះបានចេញអនុសារណៈមួយចុះថ្ងៃទី28ខែកុម្ភៈឆ្នាំ2016ឯកសារ E315/2ដែលនៅក្នុងនោះអង្គជំរះបានបញ្ជាក់រំលឹកបំភ្លឺថាអង្គជំរះមានបំណងឲ្យភាគីផ្ដោតលើការបង្ហាញឯកសារទាំងឡាយដែលពាក់ព័ន្ធទៅនឹងពាក់ព័ន្ធដោយផ្ទាល់ជាមួយនឹងអង្គហេតុនៃការជំនុំជម្រះ
ភិក្ខុអាចជ្រើសរើសការបង្ហាញកំណត់ហេតុស្ដាប់ចម្លើយឬក៏ពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្រវេណីមកដាក់បង្ហាញបានប្រសិនបើភិក្ខុមានបំណងធ្វើដូច្នេះអង្គជំរះនឹងអនុញ្ញាតឲ្យផ្ដល់ភាពបត់បែនបន្ថែមហើយនឹងផ្ដល់សិទ្ធិឲ្យភិក្ខុបង្ហាញឯកសារទាំងឡាយដែលជាប់ពាក់ព័ន្ធនឹងគោលនយោបាយនៅក្នុងកម្រិតថ្នាក់ជាតិបានទោះបីជាអង្គជំរះគាត់សម្គាល់ឃើញថាឯកសារទាំងនោះ ដំណងសំស្របជាងសម្រាប់អង្គហេតុនៃការជំរុញជំរះស្ដីពីទូនាទីរបស់ជនជាប់ចោតក៏ដោយទោះបីជាការទទួលស្គាល់ថាអង្គជំរះពិបាកនឹងបញ្ជាមិនអោយលើកឡើងពីការផ្ដល់យោបល់លើតម្លៃភស្តុតាងនៃឯកសារក៏ដោយក៏អង្គជំរះលើកទឹកចិត្តឲ្យភាគីផ្ដោតជាសំខាន់លើការបង្ហាញឯកសារគន្លឹះ បតិចរិកសម្ណការថ្ងៃទី25ខែមេសាឆ្នាំ2015ទំព័រ14-15មានតែឯកសារដែលបានទទួលស្គាល់រួចហើយប៉ុណ្ណោះដែលអាចយកមកដាក់បង្ហាញនៅក្នុងអំឡុងពេលនៃដំណើរការសម្ណការទាំងនេះឯកសារដែលបានទទួលមកពីការធ្វើទរណកម្មត្រូវបានគោរពតាមក្តីសម្រេចទាំងឡាយពីមុនរបស់អង្គជំរះទៅលើការប្រើប្រាស់ភស្តុតាងបែបនេះត្រង់ចំណុចនេះ កាលពីថ្ងៃសុក្រទី5ខែកុម្ភៈឆ្នាំ2006អង្គជំរះបានចេញក្តីសម្រេចផ្អែកលើមតិភាគច្រើនក្នុងការប្រើប្រាស់ភស្តុតាងដែលបានមកដោយការធ្វើទរណកម្មឯកសារ E358មួយវិញទៀតអង្គជំរះក៏ធ្លាប់បានរំលឹកភាគីទាំងអស់ជាច្រើនដងហើយថាសម្ណការបង្ហាញឯកសារគន្លឹះពុំមែនជាសម្ណការស្ដីពីភាពអាចទទួលយកបាននៃភស្តុតាងឡើយ ហើយដូច្នេះភាគីពាក់ព័ន្ធមិនក៏បីពិភាក្សាពីភាពអាចទទួលយកបានឬមិនអាចទទួលយកបាននៃឯកសារនៅក្នុងសម្ណការនេះទេពីព្រោះភាគីត្រូវបានផ្ដល់ឱកាសឲ្យធ្វើការជំទាស់ក៏ដូចជាការឆ្លើយតបទៅនឹងការជំទាស់ជាលិលាអសរួចហើយទៅលើបណ្ដាឯកសារទាំងឡាយដែលត្រូវបានដាក់សម្រាប់ជំនុំជម្រះសំណុំរឿងស៊ូ02/02នេះឯកសារ E327ចុះថ្ងៃទី11ខែធ្នូឆ្នាំ2014នៅក្នុងអនុសរណៈ E315/2 អង្គជំរះបានស្នើភាគីដែលមានបំណងដាក់បង្ហាញឯកសារត្រូវជូនដំណឹងមកអង្គជំរះពីចេតនានៃការដាក់បង្ហាញឯកសារគន្លឹះនិងការឆ្លើយតបឬការកត់សម្គាល់តបទៅនឹងបណ្ដាឯកសាររបស់ភាគីផ្សេងទៀតប្រសិនបើពួកគេមានបំណងធ្វើដូច្នេះ យ៉ាងយូរបំផុតត្រឹមថ្ងៃទី4ខែកុម្ភៈឆ្នាំ2016ដូចគ្នានេះដែរអង្គជំរះក៏បានណែនាំឲ្យភាគីផ្ដល់ឯកសារដែលខ្លួនមានបំណងចង់បង្ហាញមកអង្គជំរះនិងភាគីផ្សេងទៀតឲ្យបានមុនពេលចាប់ផ្ដើមសម្ណការនិងយ៉ាងយូរបំផុតត្រឹមម៉ោង1កន្លះរសៀលថ្ងៃទី27ខែកុម្ភៈឆ្នាំ2016ព្រមជាមួយលេខ UN នៅគ្រប់ភាសាដែលមានថាព្រេញ្ញាសហមេធាវីនាំមុខតំណាងដើមរឹងរដ្ឋប្រវេណីនិងក្រុមសហមេធាវីការពារក្តីខៀវសំផនបានឆ្លើយតបមកអង្គជំរះថាពួកគេមានបំណងបង្ហាញឯកសារនិងឆ្លើយតបឬក៏កត់សម្គាល់ទៅលើបណ្ដាឯកសារដែលដាក់បង្ហាញដោយភាគីផ្សេងទៀតភាគីទាំងនេះបានផ្ដល់បញ្ជីឯកសារគន្លឹះរបស់ខ្លួនទៅតាមការណែនាំរបស់អង្គជំរះដែលឡែកក្រុម សហមេធាវីការពារក្តីនួនជាបានបញ្ជាក់ថាក្រុមខ្លួនមិនមានបំណងបង្ហាញឯកសារណាមួយហើយក៏មិនមានបំណងឆ្លើយតបឬក៏កត់សម្គាល់ទៅលើបណ្ដាឯកសារដែលបានដាក់បង្ហាញដោយភាគីផ្សេងទៀតដែរសម្រាប់សហមេធាវីការដាក់បង្ហាញឯកសារគន្លឹះនេះភាគីនីមួយៗមានពេលវេលាកន្លះថ្ងៃនៃសហមេធាវីដើម្បីបង្ហាញឯកសារគន្លឹះរបស់ខ្លួនពាក់ព័ន្ធនឹងការប្រព្រឹត្តទៅលើក្រុមគោលដៅទាំង3ខាងលើទៅតាមលំដាប់លំដោយដែលខ្លួនយល់ឃើញថាសមស្រប ការបង្ហាញឯកសារគន្លឹះនឹងចាប់ផ្ដើមមុននឹងបងគេដោយសហប្រញ្ញានិងសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រវេណីបន្ទាប់មកក្រុមមេធាវីការពារក្តីខៀវសំផនក្រោយការបង្ហាញឯកសារក្រុមមេធាវីការពារក្តីខៀវសំផនសហប្រញ្ញានិងសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រវេណីមាននិយាយពេលកន្លះថ្ងៃដើម្បីធ្វើការឆ្លើយតបឬការធ្វើការកត់សម្គាល់លើបណ្ដាឯកសាររបស់ក្រុមមេធាវីការពារក្តីខៀវសំផនហើយចុងក្រោយ ចង់បញ្ចប់នៃសម្ណការក្រុមមេធាវីការពារក្តីខៀវសំផនឬជន់ចប់ចោតខៀវសំផនមានរយៈពេលមួយវគ្គនៃសម្ណការសម្រាប់ធ្វើការឆ្លើយតបចុងក្រោយទៅនឹងចម្លើយតបរបស់សហប្រញ្ញានិងសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រវេណីហើយអ៊ីមែលនឹងបានបញ្ជាក់បន្ថែមថាមន្ត្រីតាមរយៈមន្ត្រីច្បាប់ចុងខ្ពស់សាលាដំបូងកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2016ពាក់ព័ន្ធនឹងការកែសម្រួលពេលវេលានៃការបង្ហាញឯកសារនិងឆ្លើយតបបន្ទ
នួនជាបានបង្ហាញយមហោថាខ្លួនមិនមានឯកសារត្រូវដាក់បង្ហាញនិងមិនមានការបំណងក្នុងការឆ្លើយតបឬក៏កត់សម្គាល់តបទៅនឹងឯកសារភាគីផ្សេងទៀតទេហើយជាបន្តទៅនេះអង្គជំរះបាទផ្ដល់វិទ្យាជួនទៅក្រុមសហមេធាវីអសាប្រដំណាងសារព្រញ្ញាដើម្បីធ្វើការដាក់បង្ហាញឯកសារក៏លើករបស់ខ្លួនសូមអញ្ជើញបាទ Oui, Monsieur le Président, je vous remercie. Je ne serai pas très longue, simplement pour faire une observation pour attirer l'attention de la Chambre et des partis, et notamment des procureurs, sur un problème. Vous avez rappelé, Monsieur le Président, quel était le contenu de votre mémo en expliquant que les partis devaient fournir pour hier à 13h30 une liste de documents qu'ils entendaient présenter. Toutes les parties se sont conformées à ce délai, à part le bureau des procureurs. Alors, si je donne cette information, ce n'est pas pour le plaisir de râler, mais simplement pour indiquer que j'imagine que le délai de 13h30 avait pour but de permettre aux parties de prendre les documents, de sélectionner les passages afférents avec les ERN correspondant, mais que lorsqu'il y a un retard, comme cela s'est passé du côté des procureurs, cela a un impact sur l'équipe de défense de Cusampan, en l'occurrence, je ne sais pas pour les parties. Alors, j'entends bien, et nous apprécions la journée qui va être donnée pour nous permettre de nous pencher sur les documents, mais simplement pour avoir un bon suivi et aussi pour des conditions correctes de travail pour une équipe qui fonctionne déjà plus tendue. Je tenais à attirer l'attention de la Chambre et des coprocureurs sur ce fait, parce qu'il y aura d'autres audiences de documents en question, et pour dire que lorsqu'on a une partie des documents ou des listes qui sont données trois heures plus tard après le délai, ça veut dire que les membres de l'équipe sont obligés de travailler plus tard ou plus tôt le matin et que ça a un impact. Donc je ne voulais pas passer cela sous silence pour expliquer que ça avait un impact sur une équipe qui fonctionne déjà à flux tendu, sans compter la charge des derniers jours. Voilà la courte observation que je souhaitais faire. Je vous remercie de m'avoir donné la parole, monsieur le président. Je vous remercie de m'avoir donné la parole, monsieur le président. Merci. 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 Very briefly, Your Honor. There was some technical issues in how we did things yesterday. First of all, our list for the CHAM and Law and Old documents were submitted perhaps 20 minutes after 1:30. With respect to the Vietnamese documents, the deputy co-prosecutor had them uploaded onto the system at noon and did that and then realized after that we were sending lists. So that's the reason the lists for the Vietnamese followed later in the afternoon. The response to the list, as Your Honor has said, there's a daybreak, and they won't happen until later in the week, so I don't see how this will affect any impact in our presentation. បាទអរគុណហើយនេះគាត់ជាការកត់សម្គាល់ទេតែជាការរំលឹកថាគួរតែប្រឹងប្រែងព្យាយាមធ្វើយ៉ាងណាឲ្យបានល្អប្រសើរនៅតាមដំណាការរបៀបក្នុងការដាក់បង្ហាញឯកសារគន្លឹះនៅតាមដំណាអង្គហេតុដែលយើងនឹងធ្វើតាមដំណាការនៅពេលក្រោយៗទៀតបាទសូមជើញបាទសាប់ញ្ញារងជាតិបាទសូមអរគុណលោកប្រធានជាដំបងសូមគោរពលោកប្រធានលោកលោកស្រីជាក្រុមនិងភិក្ខុទាំងអស់ដែលមានវត្តមាននៅទីនេះ ពេលខ្ញុំចាប់ផ្ដើមធ្វើការបង្ហាញឯកសារពាក់ព័ន្ធនឹងការប្រព្រឹត្តចំពោះជនជាតិចាមលោកស្រីជាក្រុមបានស្ដាប់សក្ខីកម្មរបស់អ្នកជំនាញម្នាក់គឺលោកអ៊ីសាអូស្មានរួចមកហើយដែលគាត់បានធ្វើការសិក្សាយ៉ាងលម្អិត
ំពីអ្វីដែលកើតឡើងចំពោះជនជាតិចាមក្នុងរបបខ្មែរក្រហមដូច្នេះពេលនេះខ្ញុំនឹងចាប់ផ្ដើមពីផុសតាមផ្សេងទៀតរបស់អ្នកជំនាញម្នាក់ទៀតដែលបានធ្វើការសិក្សាស្រាវជ្រាវយ៉ាងលម្អិតគឺលោក Ben Kennan នៅក្នុងសិភៅរបស់គាត់ដែលមាននៅក្នុងឯកសារលេខ E3/1593គឺមានចំណងជើងថារបបប៉ុលពតត្រង់ជំពូកទី7បានលើកឡើងអំពីការធ្វើវិសុទ្ធកម្មជាតិសាសន៍បកកុម្មុយនីសកម្ពុជានិងបណ្ដាជនជាតិភាគតិចរបស់កម្ពុជាឆ្នាំ1975ដល់ឆ្នាំ1977ជំពូកនេះបានពិភាក្សាយ៉ាងច្រើនពាក់ព័ន្ធទៅនឹងការប្រព្រឹត្តចំពោះជនជាតិចាមក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅត្រង់ EON ជាភាសាខ្មែរគឺ00 63 77 52 ដល់ 809ហើយជាភាសាអង់គ្លេសគឺ01 15 01 33 ដល់ 51ហើយជាភាសាបារាំងគឺ00 63 90 20ដល់ 63នៅត្រង់ជើងទំព័រទី67នៃផ្នែកនេះលោក Ben Kennan បានរៀបរាប់អំពីប្រភពចម្បងនានានៃឯកសាររបស់គាត់ដូចជាផ្នែកនេះគឺផ្ដោតសំខាន់ទៅលើកិច្ចសម្ភាសន៍របស់អ្នកនិពន្ធជាមួយជនជាតិចាមចំនួន29នាក់ដែលរស់នៅក្នុងឆ្លងកាត់របបខ្មែរក្រហមការសម្ភាសទាំងអស់នេះត្រូវបានធ្វើឡើងភាគច្រើនក្នុងអំឡុងឆ្នាំ1980នៅក្នុងភូមិរបស់ប្រជាជនកម្ពុជានិងមានការថតជាសម្លេងផងដែរហើយក៏មានការសម្ភាសជាច្រើនផ្សេងទៀតដែលមិនបានថតជាសម្លេងក្រោយមកទៀតមានការសម្ភាសជនជាតិចាមដែលជាជនភៀសខ្លួន50នាក់ផ្សេងទៀតត្រូវបានធ្វើឡើងដោយលោក Ned Taylor នៅឯប្រទេសថៃនិងលោកដាន ឌីកាសាន់នៅសហរដ្ឋអាមេរិកនៅក្នុងសិភៅរបស់លោក Ben Kennan គាត់បានបញ្យល់ថាតើនរណាជាជនជាតិចាមគឺគាត់បញ្យល់ថាជាក្រុមសាសនានិងក្រុមជាតិពុនគឺមាននៅក្នុងត្រង់ EON ជាភាសាខ្មែរគឺ00 63 77 52 ដល់ 54ជាភាសាអង់គ្លេសគឺ01 15 01 33ដល់ 34ជាភាសាបារាំងគឺ00 63 90 20ដល់ 22ខ្ញុំសូមដកស្រង់មាតុភូមិដើមរបស់ពួកគេគឺចម្ប៉ាជារដ្ឋហិណ្ឌូពុទ្ធសាសនានិយមដំបូងមួយក្នុងចំណោមរដ្ឋហិណ្ឌូពុទ្ធសាសនានិយមដំបូងនៅអាស៊ីអាគ្នេយ៍នោះបានធ្លាក់ទៅក្រោមនឹមត្រួតត្រារបស់វៀតណាមនៅឆ្នាំ1471 5សតវត្សក្រោយមកជនជាតិចាមនៅសល់តែ60,000អ្នកប៉ុណ្ណោះនៅភាគកណ្ដាលប្រទេសវៀតណាមប៉ុន្តែគេបានជំរឿនឃើញមានចាមមួយចំនួនធំនៅប្រទេសកម្ពុជាដែលពេលដែលពួកដូនតារបស់ខ្លួនចាក់ចោលស្រុកចូលមករស់នៅទីនេះពួកគេបានប្រកាន់យកសាសនាអ៊ីស្លាមនិងបានរៀបការជាមួយជនជាតិម៉ាឡេហើយប្រែក្លាយខ្លួនទៅជាជនជាតិភាគតិចដែលកើតក្នុងស្រុកដ៏សំខាន់បំផុតនៅប្រទេសកម្ពុជាហើយចុះមកក្រោមប្រហែលជា4កថាខណ្ឌទៀតខ្ញុំសូមដកស្រង់វៀតណាមសម្រេចលេបត្របាក់ដែនដីចាមដោយផ្ទាល់ការច្បាំងដណ្ដើមយកផាន់រាំងដោយប្រទេសវៀតណាមនៅឆ្នាំ1693បានបណ្ដាលឲ្យមានពួកអ្នកភៀសខ្លួនចាមមកកាន់ប្រទេសកម្ពុជាចំនួន5,000នាក់ក្នុងចំណោមនោះមានសមាជិក
ព្រះរាជវង្សានុវង្សយ៉ាងច្រើនពួកនេះបានតាំងលំនៅជាប់នៅភៀកខាងជើងរាជធានីភ្នំពេញហើយសពថ្ងៃក្រុមអ្នកតពូចពងរបស់ពួកនេះបានបង្កើតជាសហគមន៍មួយច្បាស់លាស់មិនច្រឡំនឹងគេហើយនៅប្រើប្រាស់អក្សរក្រមរបស់ឥណ្ឌានិងប្រតិបត្តិសាសនាអ៊ីស្លាមតាមលទ្ធិហិណ្ឌូដដែល ប៉ុន្តែអ្វីដែលប្រហែលជាការធ្វើដំណើរផ្លាស់ស្រុកទេសដល់ធំរបស់ជនជាតិចាមនោះគឺបានកើតមានក្រោយចុងទសវត្សរ៍1990ព្រះវិហារដែលមានអាយុចំណាស់ជាងគេរបស់ប្រទេសត្រូវបានសាងឡើងនៅភាគខាងជើងរាជធានីក្នុងឆ្នាំ 1983លោកប៊ិនខេណានក៏បានសរសេរផ្នែកដំបូងនៃចលនារបស់ខ្មែរក្រហមមុនពេលដែលពួកខ្មែរក្រហមចាប់ផ្ដើមធ្វើទុកបុកម្នេញលើជនជាតិចាមអំឡុងពេលដែលប្រជាជនចាមជាច្រើននៅក្នុងភូមិភាគបូព៌ាបានចោះចូលនិងបានគាំទ្រដល់ខ្មែរក្រហមគឺមាននៅត្រង់ ENGPISA ខ្មែរគឺ00 63 77 59 ដល់ 60 ជាភាសាអង់គ្លេសគឺ 01 15 01 36និងជាភាសាបារាំងគឺ 00 65 90 23ដល់ 26ខ្ញុំសូមដកស្រង់សោះម៉ានបានត្រឡប់មកប្រទេសវិញនៅឆ្នាំ 1970 ហើយបានចូលធ្វើការក្នុងគណៈកម្មាធិការបកកុម្មុយនីសរបស់ភូមិភាគបូព៌ាគាត់បានបង្កើតចលនាអ៊ីស្លាមរបស់ភូមិភាគបូព៌ាផងដែរគាត់បានដឹកនាំជាមួយកូនរបស់គាត់គឺម៉ាត់លីម៉ានបានធ្វើដំណើរខ្វាត់ខ្វែងពីពេញភូមិភាគដើម្បីលើកទឹកចិត្តជនជាតិចាមទាំងអស់ ឲ្យប្រព្រឹត្តល្អជាមួយការបដិវត្តសុហមានជានិមិត្តរូបមួយដែលមានកិត្តិនាមល្បីសុះសាយប៉ុន្តែវាជាករណីលើកលែងមួយក្នុងភូមិភាគផ្សេងៗទៀតគណៈដឹកនាំនៃបកកុម្មុយនីសកម្ពុជាដែលគ្រប់តំបន់ទាំងអស់ក្នុងរយៈពេលសង្គ្រាមឆ្នាំ 1975មិនដែលយកយល់ក្រុមអ៊ីស្លាមណាមួយឡើយតំបន់ភូមិភាគខាងត្បូងគឺជាកន្លែងដែលមានការវាយលុកដំបូងគេមួយក្នុងចំណោមការវាយលុកដំបូងដំបូងប្រឆាំងនឹងវប្បធម៌ចាមនៅពេលដំបូងគេតម្រូវឲ្យស្រីស្រី កាត់សក់របស់ខ្លួនតាមរបៀបខ្មែរបន្ទាប់មកគេហាមឃាត់មិនឲ្យស្លៀកសារងតាមប្រពៃណីព្រមគ្នាជាមួយសម្លៀកបំពាក់ដែលជាទីពេញនិយមរបស់ប្រជាជនខ្មែរគេក៏កម្រិតព្រំដែនក្នុងការប្រតិបត្តិសាសនាផងដែរការហាមឃាត់ទាំងនេះត្រូវបានអនុវត្តនៅក្នុងភូមិភាគនិរតី តាំងពីពាក់កណ្ដាលឆ្នាំ1972ដោយអនុលោមទៅតាមបទបញ្ជាផ្សេងៗរបស់មកហើយបន្តទៅទំព័រខាងមុខទៀតគឺនៅត្រង់ទំព័រ EN ជាភាសាខ្មែរគឺ00 63 77 61និងជាភាសាអង់គ្លេសគឺ 01 15 01 36 ជាភាសាបារាំងគឺ 00 63 90 27 ខ្ញុំសូមដកស្រង់នៅអង្គរជ័យជនជាតិចាមទាំងអស់របស់ភូមិភាគនិរតីបានទទួលឈ្មោះតាមផ្លូវការថាប្រជាជនភ្ញាល បាទវងចកប្រជាជនមូលដ្ឋានដែលគេដកហូតសិទ្ធបាត់វងចកវិញនេះជាគំរូ
đại miên bị du di nam một hơi nông ca prapra bị bệnh ní chấm pua nẹt chấm liền nụ còn tai chỉ bị xe pua cham đại ruộng nơi phun phiền nơi đầy nơi tại trời kê hai pua nẹt chấm liền mình chộp bọn toa bị ban trở lấp tơ phun cầm na được bọc luôn vinh nơi chân nam mới pon tầm bốn rồi chật sập bốn rồi hai cỡ đòi ពាក្យពេចន៍ដែលគេប្រើនេះបង្ហាញឲ្យឃើញថាការកំណត់ច្បាស់លាស់អំពីប្រភេទប្រជាជនផ្សេងៗគឺគេផ្ដើមធ្វើជាដំបងចំពោះពួកចាមសម្រាប់ហេតផលខាងជាតិសាសន៍និងពំមែនខាងផ្នែកភូមិសាស្ត្រទេហើយនៅត្រង់ទំព័រ ENGLISH 1 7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 
ពីឯកសាររបស់បកកុម្មុយនីសកម្ពុជានៅចន្លោះចាប់ពីឆ្នាំ1973ដល់ឆ្នាំ1973ដែលបានឆ្លុះបញ្ចាំងអំពីទស្សនៈរើសអើងរបស់ពួកមេដឹកនាំបកកុម្មុយនីសកម្ពុជាប្រឆាំងជាមួយនឹងចាមទី1គឺឯកសារខែមេសាឆ្នាំ1973របស់បកកុម្មុយនីសកម្ពុជាដែលមានចំណងជើងថា ការវិភាគពីវណ្ណៈនិងការតស៊ូវណ្ណៈដែលក្នុងនោះបានលើកឡើងថាក្រុមជាតិសាសន៍ទាំងអស់សុទ្ធតែមានវណ្ណៈពលករដូចយើងកម្ពុជាដែរលើកលែងតែខ្មែរអ៊ីស្លាមដែលគ្មានជីវភាពលំបាកដូចយើងហើយលោកបែនខេណែនបានសរសេរដូច្នេះខ្ញុំសូមដកស្រង់ ការវិភាគពីវណ្ណៈនេះបង្ហាញឲ្យឃើញលក្ខណៈរើសអើងជាតិសាសន៍យ៉ាងជាក់ស្ដែងហើយដែលថាជាមួយនឹងភាសានិងវប្បធម៌ដែលផ្លែកខុសគ្នារបស់ខ្លួនជាមួយភូមិធំៗនិងខ្សែបណ្ដាញទាំងឡាយរបស់ខ្លួនដែលឯករាជ្យក្នុងទូទាំងប្រទេសនោះជនជាតិចាមប្រហែលជាដឹងដល់វិញ្ញាណថា ខ្លួនមានសភាពហាក់ដូចជាការគំរាមកំហែងមួយចំពោះសង្គមដែលគេបំបែកប្រជាជនឲ្យនៅដាច់ដោយឡែកពីគ្នានេះជនជាតិចាមបានរួមបង្កជាឧបសគ្គមួយចំពោះការបង្កើតសហគមន៍ផងដែរសូមបញ្ចប់ការដកស្រង់ហើយ លោកបានខណ្ណនក៏បានពិពណ៌នាឯកសារចុះខែកុម្ភៈឆ្នាំ1974របស់បកកុម្មុយនីសកម្ពុជាដែលចេញពីភូមិភាគឧត្តរដែលមានចំណងជើងថាសេចក្តីសម្រេចចិត្តតកតងនឹងមេគាគោលនយោបាយស្ដីពីសហគមន៍របស់បកក្នុងតំបន់31ថាអ្វីដែលតកតងទៅនឹង ពួកខ្មែរអ៊ីស្លាមជាបងប្អូនគឺពន្យាពេលការចូលជាសមាជិកសហគមន៍រៀបចំពួកគេជាក្រុមសាមគ្គីជួយគ្នាទៅវិញទៅមកប៉ុន្តែគេត្រូវបំបែកក្រុមនេះឲ្យរស់នៅដាច់ពីគ្នាជាចាំបាច់តាមវិធានការដ៏ជាក់លាក់មួយគេមិនត្រូវបណ្តោយឲ្យពួកនេះ រស់នៅប្រមូលផ្ដុំក្នុងតំបន់តែមួយនោះទេលោកបិនខេណែនក៏បានកត់សម្គាល់ដែរថានេះជាភស្តុតាងដែលមានតាំងពីយូរមកហើយស្ដីពីការសម្រេចចិត្តរបស់មជ្ឈិមក្នុងការបំបែកជនជាតិចាមលោកបិនខេណែនបានពិពណ៌នាពីរបៀបដែលពួកមេដឹកនាំរបស់បកកុម្មុយនីសកម្ពុជានៅក្នុងភូមិភាគបូព៌ា
trong ឆ្នាំ 1973 បានចាប់ផ្ដើមប្រាប់ជនជាតិចាមថាពួកគេបានលះបង់ពេលវេលាច្រើនណាស់ក្នុងការប្រតិបត្តិសាសនានិងពុំសូវមានពេលគ្រប់គ្រាន់ដើម្បីបម្រើបដិវត្តន៍ទេហើយការចាប់ខ្លួនជនជាតិចាមបានចាប់ផ្ដើមពីខែវិច្ឆិកាឆ្នាំ1973មកក្រោយពីចាមមួយចំនួនបានចាប់ផ្ដើមងើបបះបោរប្រឆាំងនឹងការគាបសង្កត់របស់ពួកកុម្មុយនីសប្រឆាំងនឹងជំនឿសាសនារបស់ខ្លួនលោកឃីណិនក៏បានយោងទៅរកឯកសារមួយដែលសរសេរដោយលោកកាហ្វាពីងមេតបានអះអាងថានៅពាក់កណ្ដាលឆ្នាំ1974យ៉ាងហោចខ្មែរអ៊ីស្លាមចំនួន300នាក់ដែលមានដើមកំណើតនៅស្រុកក្រូចឆ្មាខេត្តកំពង់ចាមត្រូវបានចាប់ខ្លួនអ្នកដែលត្រូវចាប់ខ្លួនសុទ្ធតែជាអ្នកដែលមានមុខមាត់នៅតាមភូមិនិងមេដឹកនាំសាសនាជាសំខាន់គឺគ្រូដែលបង្រៀនគម្ពីរកូរ៉ានដោយយោងលើការសិក្សាស្រាវជ្រាវរបស់គាត់លោកបេខណិនក៏បានសរសេរផងដែរថានៅខែកញ្ញាឆ្នាំ1974ពពតបានធ្វើដំណើរដោយខ្លួនឯងទៅកាន់ភូមិភាគបពាដើម្បីចូលរួមមហាសន្និបាតថ្នាក់ភូមិភាគ1របស់បកហើយចលនាអ៊ីស្លាមនៅភូមិភាគបពាដែលបង្កើតដោយសូហ្វម៉ានត្រូវបានរំលាយចោលសូហ្វម៉ានត្រូវគេកំចាត់ចេញពីឆាកនយោបាយនិងបង្ខាំងឲ្យរស់នៅក្នុងភូមិមួយការទាត់រូបគាត់ចោលបានកាត់ឡើងជួនពេលគ្នានឹងការចាប់ខ្លួនពួកកុម្មុយនីសខ្មែរនៅភូមិភាគបពាដែលបណ្ដោះបណ្ដាលនោះនៅក្រុងហាណូយចំនួន71នាក់ក្នុងខែសីហាឆ្នាំ1974ដែរមកដល់ចំណុចនេះខ្ញុំសូមកត់សម្គាល់ផងដែរថាសកម្មភាពទាំងអស់របស់ពលពតដែលប្រឆាំងនឹងកម្មាភិបាលដែលបណ្ដុះបណ្ដាលនៅក្រុងហាណូយនិងសមាជិកនៃចលនាខ្មែរក្រហមដែលបានកើតឡើងភ្លាមៗក្រោយពីមានកិច្ចប្រជុំមួយរបស់គណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសដែលបានប្រព្រឹត្តក្នុងខែឧសភាឬក៏ខែមិថុនាឆ្នាំ1974លោកឃីណិនក៏បានសរសេរលំអិតពីបទពិសោធន៍របស់ប្រជាជនចាមក្នុងតំបន់21នៃភូមិភាគបូព៌ាដែលជាភូមិភាគមួយដែលលោកស្រីចាប់ក្រមបានស្ដាប់ផុសតាងជាសក្ខីកម្មរួចហើយលោកឃីណិនបានសរសេរនៅត្រង់ទំព័រ EN ជាភាសាខ្មែរគឺ00 63 77 67ដល់68ជាភាសាអង់គ្លេសគឺ01 15 01 38ជាភាសាបារាំងគឺ00 63 90 31ដល់32ថាខ្ញុំសូមដកស្រង់សហគមន៍ចាមដែលធំជាងគេនៅប្រទេសកម្ពុជាគឺស្ថិតនៅតំបន់21ខេត្តកំពង់ចាមភាគខាងកើតទន្លេមេគង្គនិងខាងជើងផ្លូវជាតិលេខ7តំបន់21រួមមានដែនដីដ៏មានជាតិតាមមាត់ទន្លេនៃស្រុកក្រូចឆ្មាចំការកៅស៊ូជប់និងដីស្រែទាំងឡាយនៅសួងក្នុងស្រុកត្បូងឃ្មុំក្នុងទសវត្ស1970ស្រុកក្រូចឆ្មាមានចាមរស់នៅប្រហែល 30,000 នាក់ភូមិធំធំចំនួន4មានចាមរស់នៅយ៉ាងកកកុញតាមបណ្ដោយមាត់ទន្លេមេគង្គគឺភូមិត្រាស្វាយឃ្លាំងជំនីកនិងពើភូមិទាំងនេះបានធ្លាក់ក្នុងកណ្ដាប់ដៃពួកអ្នកបះបោរក្នុងឆ្នាំ1970
Put jam, no dumb bono, one chop clun, tokenong cap at the water and strong. Young Hogna got a hot Dutch nam upon from Bone Roy just brand by. ខ្ញុំមកចង់បញ្ជាក់ផងដែរថាចំនួនប្រជាជនចាមនៅក្នុងភូមិភាគបូព៌ាគឺបានឆ្លោះបញ្ចាំងផងដែរនៅក្នុងទូរលេខ1ចុះខែវិជ្ជាឆ្នាំ1964ដែលផ្ញើឲ្យប៉ុលពតហើយក៏មានចំឡងជូននួនជាផងដែរគឺឯកសារលេខ A3 ហើយជំនឿចេញពីភូមិភាខ្ញុំសូមដកស្រង់នៅសល់ចាមប្រមាណជាង10,000នាក់នៅក្នុងភូមិភាបូព៌ាហើយលោកបានខេនិនក៏បានរៀបរាប់នៅត្រង់ទំព័រ ENG ភាសាខ្មែរផងដែរគឺ063 73 77 ដល់ 74 ជាភាសាអង់គ្លេសគឺ01 15 01 47និងជាភាសាបារាំងគឺ00 63 90 36ដល់ 37ថាការបង្ក្រាបជនជាតិចាមនៅភូមិភាគក្នុងឆ្នាំ1975នឹងបានបញ្ជាក់ពីអ្នកដែលត្រូវទទួលខុសត្រូវចំពោះការធ្វើទុកម្នេញដូច្នេះថាខ្ញុំសូមដកស្រង់ ខ្មែរម្នាក់នៅស្រុកនោះដែលធ្វើការដើម្បីបដិវត្តនៅស្រុកក្រូចឆ្មារតាំងពីឆ្នាំ1975នេះប៉ុន្តែការប្រកាសថាមានកម្មាភិបាលចាមម្នាក់ដែលនិយមផ្លូវកណ្ដាលធ្វើការនៅក្នុងគណៈកម្មាធិការស្រុកក្រូចឆ្មារដូចម៉ាត់លីនិងនៅត្បូងឃ្មុំផងដែរ គាត់បានរៀបរាប់ពីសោភឹមថាជាមនុស្សល្អម្នាក់ប៉ុន្តែបានបន្ទោសគណៈស្រុកខ្លះដែលក្នុងនោះប្រហែលជាគណៈស្រុកផាផងដែរថាបានធ្វើតាមបញ្ជាផ្សេងៗរបស់ពលពតខ្សែអាកាសវិទ្យុរបស់ក្រុម CIA នៅស្ថានទូតសហរដ្ឋអាមេរិកប្រចាំក្រុងបាងកកបានចាប់បានសារមួយរបស់វិទ្យុក្រុងភ្នំពេញ ដែលបញ្ជាឲ្យធ្វើការសម្លាប់បណ្ដាមេដឹកនាំចាមមកនៅភូមិមួយនេះភូមិភាគកណ្ដាលនៃប្រទេសកម្ពុជាទោះជាគេបំភ្លឺឬមិនបំភ្លឺពីការផ្ទុះឡើងនៅអំពើខុសខើនៅស្រុកក្រូចឆ្មារក៏ដោយក៏សារនេះបានបង្ហាញឲ្យឃើញ ក្នុងការប្រជុំបុគ្គលិករបស់ខ្លួនជាច្រើនលើកនៅក្រសួងការបរទេសឆ្នាំ1964ដល់ឆ្នាំ1976ចិត្តសិបប្រាំពីរអៀងសេរីនិងឧបការីទាំងឡាយរបស់គាត់បានលើកយកបញ្ហាសញ្ជាតិមកជជែកគ្នាដែរបើសិនជាកលៈទេសៈមកដល់សាក់សីម្នាក់បានប្រកាសថាពួកគេនិយាយតែបញ្ហាសញ្ជាតិ មួយប៉ុណ្ណោះគឺសញ្ជាតិខ្មែរពួកគេមិនចូលចិត្តពួកចាមទេពីព្រោះពួកនេះបានសម្លាប់កម្មាភិបាលបដិវត្តន៍អស់ជាច្រើនអ្នកពួកគេបានទន្ទឹងរឿងនេះតាំងពីច្រើនឆ្នាំមកហើយហើយនៅត្រង់ ENអនដដែលលោកប៊ិនខេណែនបានសរសេរផងដែរពីអ្វីដែលកើតឡើងចំពោះកម្មាភិបាលខ្មែរក្រហមដែលជាជនជាតិចាមនៅក្នុងភូមិភាគម៉ាត់លីនិងឪពុករបស់គាត់ឈ្មោះសោះម៉ាន់ខ្ញុំសូមដកស្រង់ស្រុកមួយទៀតរបស់តំបន់21គឺត្បូងឃ្មុំដែលមានជនជាតិចាមរស់នៅយ៉ាងច្រើន បន្ទាប់ពីការរំលាយចលនាអ៊ីស្លាមរបស់ភូមិភាគបូព៌ានៅឆ្នាំ1974មជ្ឈិមបានបង្ខាំងសោះម៉ានដែលជាប្រធានចលនានេះក្នុងផ្ទះមួយស្ថិតនៅមាត់ផ្លូវជាតិលេខ7តាមការរៀបរាប់របស់ម៉ាត់លីថាពីឆ្នាំ1970
ដល់ឆ្នាំ1964ឪពុករបស់គាត់បានទទួលគុណប្រយោជន៍ពីការគ្រប់គ្រងរបស់សាភឹមដែរក្រោយមកភឹមបានដាប់តាមអាវាទរបស់ពលពតហើយបានដកសេចក្តីទុកចិត្តលើឪពុករបស់ខ្ញុំប៉ុន្តែគាត់បានសាងសង់ផ្ទះមួយឲ្យឪពុកខ្ញុំដែលគាត់អាចរស់នៅដោយគ្មានអ្វីមកធ្វើឲ្យព្រួយបារម្ភឡើយ កូនរបស់គាត់បាននិយាយរៀបរាប់ថាមនុស្សដែលគេមិនស្គាល់ពីអ្នកបានជិះម៉ូតូមកដល់ផ្ទះម៉ានិងផ្ដាល់ថ្នាំពេទ្យមួយចំនួនទៅឲ្យគាត់គាត់បានលេបថ្នាំនោះហើយបានត្រូវស្លាប់នៅពេលយប់ក្នុងអាយុឆ្នាំ73ឆ្នាំអបុនឈឿនសមាជិកគណៈកម្មាធិការតំបន់បានរំលឹកថា ដោយកម្មាភិបាលចាមនៅស្រុកក្រូចឆ្មាដែរម៉ាត់លីបានស្ថិតនៅក្នុងគណៈកម្មាធិការស្រុកក្នុងរយៈពេល2ឆ្នាំប៉ុន្តែគេយល់ថាគាត់ជាខ្មោចបិសាចម្នាក់ព្រោះគាត់ពុំមានសេរីភាពណាមួយទាល់តែសោះសូមបញ្ចប់ការដកស្រង់ហើយលោកប៊ិនខេណិនបានសម្ភាស លោកម៉ាត់លីនៅឆ្នាំ1980និងឆ្នាំ1986ហើយមានផុសតាងនៃបទសម្ភាសចំនួន2ផ្សេងទៀតរបស់លោកម៉ាត់លីត្រូវបានធ្វើឡើងមុនពេលដែលគាត់បានបាត់បង់ជីវិតគឺបទសម្ភាសដែលធ្វើឡើងដោយលោក Stephen Hedder នៅថ្ងៃទី 7ខែសីហាឆ្នាំ1990 គឺឯកសារលេខ E3/ 390 ខ្សែអត្តសម្លេង មួយទៀតគឺឯកសារលេខ E3/2780R និងឯកសារ E3/2781R គឺជាកិច្ចសម្ភាសលោកម៉ាត់លីដែលធ្វើឡើងដោយលោកស៊ឹមសូរិយានិងឯកសារ A3/7781ដែលធ្វើឡើងដោយលោកអ៊ីសាអូស្មាន់នៅថ្ងៃទី27ខែមិនិនាឆ្នាំ2000រួមនឹងកិច្ចសម្ភាសមួយផ្សេងទៀតដែរធ្វើឡើងដោយលោកក្រិចស្តេនស្ទុននិងឈឺមេរីស្តូនដែលជាខ្សែអត្តសម្លេងហើយមានក្នុងឯកសារលេខ E3/2967R និង E3/2968R នៅក្នុងអំឡុងពេលសន្និការស្ដីពីចាមមេធាវីការពីក្តីជាញឹកញាប់ត្រូវបានផ្ដល់ឱកាសផ្សេងគ្នាដើម្បីសាកសួរអំពីសក្តិកម្មតាក់ទងនឹងចាម ហើយមានចាមម្នាក់គឺលោកម៉ាត់លីដែលជាកម្មាភិបាលនៅក្នុងតំបន់ 21 ប៉ុន្តែមេធាវីការពារក្តីព្យាយាមដោយប្រយ័ត្នប្រយែងក្នុងការគេចវេះមិនយងទៅដល់អ្វីដែលលោកម៉ាត់លីបានរៀបរាប់ពីការប្រព្រឹត្តរបស់ពួកខ្មែរក្រហមមកលើជនជាតិចាមក្នុងភូមិភាគនោះទេហើយដូច្នេះខ្ញុំសូមលើកជំរាបជូនលោកលោកស្រីចក្រមនៅអ្វីដែលលោកម៉ាត់លីបាននិយាយ ពីប្រធានបទនេះក្នុងកិច្ចសម្ភាសន៍នានារបស់គាត់នៅក្នុងកិច្ចសម្ភាសន៍របស់គាត់ក្នុងឆ្នាំ 1990 ជាមួយនឹងលោក Stephen Hedder គឺឯកសារលេខ E3/390 ត្រង់ EON ជាភាសាខ្មែរគឺ 00392080-81 ជាភាសាអង់គ្លេសគឺ 00 43 68 56-57 ជាភាសាបារាំងគឺ 00 47 97 92-93 គឺលោកម៉ាត់លីបានរៀបរាប់អំពីការគាបសង្កត់និងការធ្វើទុកបុកម្នេញទៅលើជនជាតិចាមក្នុងអំឡុងនៃរបបកម្ពុជាប្រជាធិបតេយ្យហើយខ្ញុំ សូមដកស្រង់ដូចតទៅ
ือทานเอาเปนุคือกราวรมดอ70ปรามคายประมวยคายประมเปิลนังจับดาวมีนองกามวยกัดสอกกัดสอกเจ๋งธรรมดาเนี่ยมกปีกราวคือบวงสอกตีปีเตียดประโมสร้องจรอบบาวแต่งอประโมจรอบบาวบรรตอนไอเตยกมกดักเจ็ดบทเทียนภูมิตีใบเตียดจุ่มเลียจุ่มเลียตีตังตือนาตือในตือยกขมายมกดักหายยกจามตัดดักภูมิขมายหายดักตามมือเมียนจราณะเวียหามมันเอาทวายบังกลมสดแต่การศาสนาขยมในเย็นนั้นสดแต่เมียนเคยสลับบาเหมือนเคยขยมในเย็นเตะให้ประตอเจ้ามากรามปีใบสมโนติสขยมสมดอกสร้างดับบานคือดับบานมาเพย์บัญชีเอายืงดอกสร้องกรุบภูมิต่างอ้อไอ้ดอกเจ้าต่างอ้อไอ้จังเวียสำหรับสตืออ้อต่อไห้มีนซอลไอตีกีใบแจกไปคละกียกตัวสำหรับเจ้าไปคละกียกตัวพญานุภูมิพญานุสรกเลนุบันเนบันติบันเนบันติหายตีใบยกตัวดับไพรอันนั้นคือจุ่มงือสลับนุภูมิกอกพอลมกทากอกไผ่วิ่งหายเกชอบเอาในยีพิซาจามหายแนนาในยีพิซาจามยกตัวจ้องเอาองตรองคำมวยหยบตื่นและสมบัติจบการดอกสร้องให้นตรังอีอันจีพิซาขมายมวยติดได้คือโซนโซนสามสับประมวลมาเผยการสับประมวยนังจีพิซาอังกฤษคือโซนโซนสายสับใบหกสับประใบหกสับประใบเจียปิซาบารังคือโซนโซนสายสับประปีเก้าสับประใบโซนประใบโลกมัดลีบานยีปรับสตีเวนฮัตเดอร์อัมพีกาสำหรับสมาชิกสัญญิตจนเจ็ดจามระบบกอดหานิมสมดอกสรองจิกาปนะโพลโพดบานสำหรับครูซาขยมประปนขยมโกนขยมใบเนี่ยโกนประซาใบเตียดประปนมวยเตียดประปนเจ้ากำปงอ้ำใบเนี่ยสมบัติชอบการดอกสร้างให้ในตรังไอกระซาดได้นี่คือบานเลือกลางได้คือในตรังตมปออีอันเจ็บสาขมายคือโซนโซนสามสับประปนมาพายมวยโซนสับโซนพรำนังเจ็บสาอังเกลคือโซนโซนสายสับใบหกสับประใบจัดสับบุญจีบิซาบารังคือโซนโซนสายสับประปีกายประใบดับประบุญคือโลกมัดลีบานชลายนังสำนัวทาแฮดเอาไว้บานจีรบบอปโปดสำรัดสำรังนังบอสำอาดยำสำดอกสรังโดยต่อเติมปัญหานี้ยำในยีขังดำโดโจลอันนังได้กาได้เมื่อคืนกาคับสำหรับตัวคลุนจับปีจัดพรำมกได้อมนัดเป็นได้ขนมได้ให้คือทาเปลือนึ่งให้จับดำโดยขยมบานในยีขังดำสู้เกกิทาเสียอาสู้เกทาสะปูนสะมวยให้บองปอนจามให้ขยมจนจิตจามได้กิดักแต่กอตือแต่มันเอาอย่างคุยตีเอาเดยกสัยครอบไปเลยให้โยเทียกเกนกโกบาลเกมันเอาอย่างคุยตีในตุ่มปอบตัวในเกษมเพียได้คือในตรังอีอันเจียบสาขมายคือโซนโซนสามสับประบุญมาเพย์มวยโซนประมวยเจียบสาอังเกลคือโซนโซนสายสับใบหกสับปรมใบจัดสับปรมนังจีปิซาบารังคือโซนโซนสายสับปรมปีเก้าสับปรมใบดับปรมบุญคือโลกมัดลีบานปรับปีจำนวนจนจิตจามได้ตระบานสำลับโดยจัดเติมยมสมดอกสร้าง
ខ្ញុំជម្រាបលោកត្រង់ថាបើជនជាតិចាមវិញកាលមុនមានជាង70ម៉ឺន7សែននាក់ក្នុងឯកសារ70ម៉ឺនឯកសារនៅនេះហើយក្រោយរំដោះខ្ញុំទៅប្រាប់វាថានៅប្រហែល2សែនតែការពិត87នៅខ្វះ64អ្នកទៀតរាប់ទាំងអាទើបតែកើតផងអត់តន់ដល់2សែនទេសប្ដថ្ងៃប្រហែល2សែន2សែនជាងបន្តិចបន្តួចអានឹងវាអញ្ចឹងតាមពិតវាអញ្ចឹងគិតទៅសម្រាប់ជនជាតិចាមអស់ជាង5សែនទូទាំងប្រទេសជាងជ្រូកជាងក្របីទៀតសូមបញ្ចប់ការដកស្រង់ហើយនៅក្នុងកិច្ចសម្ភាសរបស់លោកម៉ាត់លីក្នុងឆ្នាំ2000ជាមួយនឹងមជ្ឈមណ្ឌលឯកសារកម្ពុជាគឺឯកសារលេខ E3/7821នៅត្រង់ទំព័រ EON ជាភាសាខ្មែរគឺ00229130និង EN ជាភាសាអង់គ្លេសគឺ00441578-79ជាភាសាបារាំងគឺ00611785-86លោកម៉ាត់លីបាននិយាយអំពីថាប៉ុលពតបានចូលរួមសន្និបាតនៅភូមិភាគបូព៌ាក្នុងឆ្នាំ1974និងវិភាសានឹងការវិភាសាដែលប៉ុលពតបានព្រមានលោកម៉ាត់លីអំពីការឲ្យបញ្ឈប់គោរពប្រតិបត្តិសាសនាចាមហើយខ្ញុំសូមដកស្រង់ដូចតទៅខ្ញុំនិយាយពីរឿងចាមស្លាប់ចិត្តភូមិចាមយោធាស្លាប់គ្នាសុំយកទៅកប់ខ្លួនឯងចាមគេកប់ក្បាលទៅជើងហើយជើងទៅត្បូងហើយដេកផ្អៀងបែរមុខទៅលិចដល់គាត់យកទៅកប់ដូចខ្មែរយើងមានក្បាលទៅកើតទៅលិចដល់អញ្ចឹងខ្ញុំសុំរួចក្រោយមកតាស៊ីមគាត់ថាចាំគាត់សម្រួលឡើងវិញប៉ុន្តែពេលសន្និបាតនោះពលពតអត់ថាឲ្យខ្ញុំទេពលពតទៅចូលរួមដែរពេល74ដល់ចុះពីនឹងទៅគាត់ទៅនិយាយជាមួយសពហឹមខ្ញុំមិនដឹងថាពលពតកំពុងនិយាយខ្ញុំចូលទៅដល់ចូលទៅគាត់ហៅខ្ញុំសួរថាម៉ាត់លីឯងចេះសូត្រគូរ៉ង់ទេខ្ញុំថាបាទខ្ញុំចេះសូត្រគូរ៉ង់ដល់ពេលខ្ញុំរៀបចែងមកហើយពលពតនិយាយថាឥឡូវយើងចូលបដិវត្តន៍ហើយគេកប់យ៉ាងម៉េចស្រាច់លើបដិវត្តន៍ហើយលោកសូរិយាក៏បានសួរលោកម៉ាត់លីតទៀតថាសោភឹមនិយាយអញ្ចឹងហើយលោកម៉ាត់លីក៏ឆ្លើយតទៀតថាអត់ទេពលពតនិយាយខ្លួនឯងបានខ្ញុំរៀងដល់ពេលខ្ញុំរៀបចេញមកបានខ្ញុំរៀបចេញមកខ្ញុំសុំទោសគាត់គាត់និយាយថាអត់អីទេខ្ញុំប្រាប់គាត់ថាខ្ញុំនិយាយតាមប្រពៃណីខ្លាចបងប្អូនចាមបះបោនឹងយើងគាត់ថាបះបោយ៉ាងម៉េចយើងរស់ប៉ុណ្ណឹងយើងទៅខ្លាចអីចាមមកដំបរ5ដល់ពេលខ្ញុំចេញមកខ្ញុំលឺគាត់និយាយជាមួយសោភឹមថាអាមួយអនុប្រធាននោះចាប់ទៅត្រូវតែដោះស្រាយអាហ្នឹងសូមបញ្ចប់ការដកស្រង់ហើយចុះមកក្រោម2-3សំណួរនៅត្រង់ EN ជាភាសាខ្មែរគឺ00229131ជាភាសាអង់គ្លេសគឺ00441579ជាភាសាបារាំងគឺ00611786គឺលោកម៉ាត់លីត្រូវបានគេសួរថាមាននយោបាយស្អប់ចិនយួនទេម៉ាត់លីឆ្លើយបញ្ជាក់ខ្ញុំសូមដកស្រង់កាលនោះលេងទាំងអស់យួនកាន់តែធ្ងន់ចិនក៏ធ្ងន់ដែរចិនគ្មានសល់ទេបានតែចិននិយាយច្បាស់មិនសូវអីទេចេះតែបន្លំ
bà nhom xong bận chọc cả đọt sóng hay nhom có bận chọc cả bằng hai ngày cái sao bọc nhom nó bên này đái hay ở xã cà rây bọc nhom bận to và một hai to tuyệt vời xong mặc quần Good morning, Your Honors. Som chumrep sua lok pathean lok lok srey che krom. I wish to continue by reading you a few short excerpts from another person who's conducted research on the experiences of Cham in Democratic Kampuchea. A woman named Farina So, who authored document E3/45/19, a paper titled An Oral History of Cham Muslim Women in Cambodia under the Khmer Rouge at Khmer 00714582, English 00554486, French 00772376. She wrote the following overview. Many mosques and monasteries were profaned or turned into pigsties, storages, stables, and tortured chambers. The Grand Mufti, his adjutants, and Hakim, as well as educated religious teachers, were tortured and killed. Religious rituals and religious books, like the Buddha, Dharma doctrine, and the Quran, were collected to be burned or used as toilet paper. The Khmer Rouge intended to assimilate all ethnic minorities into one ethnicity, the Khmer. As what we heard from Isa Osman and Matt Lee, my colleague just presented, Farina So also states that before 1975, the Cham Muslim community comprised 700,000 people. You'll find that at Khmer 00754583, English 00547423379. Her cited sources for that number are a 1974 report from the Directorate of Islamic Association of the Khmer Republic and a 1987 report titled Islam in Kampuchea, and a last excerpt in a section of her paper titled The Destruction of the Muslim Community and the Erasure of the Cham Identity, which you'll find at Khmer 00714617-18, English 00554567-569, French 00772452-454. As she writes, and I quote, "The banning of religious beliefs and policies descended from the top Khmer Rouge leaders down through zone leaders to regional, district, and cooperative chiefs. The Khmer Rouge organized meetings and warned of serious consequences for anyone who resisted the policies. Then they started to close down or destroy mosques, pagodas, Buddha statues, relics, churches, and religious books." Continuing a few paragraphs later. After banning religions, the Khmer Rouge proceeded to erase the identity
of each ethnic minority group by ordering people to embrace a single race, Khmer. They instituted a racist, chauvinistic policy of forced assimilation or Khmerization of the Cham and other ethnic minorities. The Khmer Rouge declared that languages other than the Khmer were banned, and the Cham language was considered foreign. In decrees sent to the provinces, the Khmer Rouge declared that there is one Kampuchean revolution. In Kampuchea, there is one nation and one language, Khmer language. From now on, the various nationalities do not exist any longer in Kampuchea. The Cham mentality, Cham nationality, language, costume, habits, and religion are abolished. Those who do not abide by this order will reap all consequences. And here she is citing from a statement that was submitted to the UN Human Rights Commission back during that period. Similar evidence, Your Honors, about the policy to eradicate ethnic minorities like the Cham is provided by Kiernan in the Pol Pot regime at E3/1593, Khmer 00637772, English 0115-0139. 40, French 00639035. Quoting from a September 1980 interview of former Sector 21 Deputy Secretary Uk Bun Chun, Kiernan writes, "There was no policy of allowing minority nationalities. Everyone was mixed together. There was only one race, the Khmer. From liberation in 1975, Pol Pot was very close to the Dry and other minorities, but he scattered the Islamic race. The reason was that the Muslims had an organization called Fulro Champa to defend the interests of the Muslims, led by Les Hassan, a colonel in Phnom Penh during the Lo Nol period. So Pol Pot did not trust the Muslims. After 1975, in the eyes of the state organization, there were no Muslims at all." End of quote. Kiernan also writes on the following page of a meeting held in Sector 21 of the East Zone in mid-1976, at which party officials announced, and I quote, "Now we are in 1976, we have to go by a different plan. There are to be no Chams or Chinese or Vietnamese. Everyone is to join the same single Khmer nationality." End of quote. Your Honors, I want to turn now to a few examples from the documentary evidence about what happened to Cham, who resisted the CPK policies and the orders to eliminate the Cham religion, language, culture, and their identity as a separate people. I can continue to this section, Mr. President, or if you wish to take a break, I'm about to change subjects. សម្រាប់ឲ្យសម្រាប់នៅពេលនេះសូមលោកប្រធានសម្រាប់បាទអរគុណហើយឥឡូវនេះដល់ពេលវេលាសំប្រອບសម្រាប់ឲ្យអំពីប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 10 កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសម្រាប់ចុះ